ជំរាបសួរសម្រាប់ចិត្តទាំងអស់គ្នាបាយគ្នាជាច្រើនសប្តាហ៍មកនេះគឺថាខ្ញុំមិនដែលបានចែករំលែកតតែសោះតាក់ទងជាមួយនឹងការធ្វើមុខម្ហូបថ្មីៗនៅក្នុង page គង់ស្រីណែតអញ្ចឹងថ្ងៃនេះខ្ញុំបានត្រឡប់មកវិញហើយគឺថាត្រឡប់មកឲ្យទាន់ trend គេតែម្ដងអ្នកទាំងអស់គ្នាប៉ុន្តែថ្ងៃនេះគឺថាមិនមែនមកបរៀនបកលីសទេណាអ្នកទាំងអស់គ្នាគឺថាចង់មកចែករំលែកពីរបៀបនៃការធ្វើនំសែនប្រាក់ខែចាជាប្រភេទនំសបកទុនឬមកក៏គេហៅម្យ៉ាងទៀតគឺថានំព្រិលសម្រាប់ស្នូលនៅការធ្វើនំថ្ងៃនេះគឺខ្ញុំជ្រើសរើសយកស្នូលស្ដាយណាទាំងអស់គ្នាសម្រាប់ស្ដាយបាយនេះគឺខ្ញុំបានត្រាំទឹករយៈពេល1យប់រួចទៅហើយបន្ទាប់មកគឺខ្ញុំបានធ្វើការលាងចាវា 4-5 ទឹកដើម្បីឲ្យស្ដាយយើងឡើងថ្លាល្អគឺខ្ញុំយកមកដាក់ស្ងោរតែម្ដងហើយសម្រាប់ការស្ងោរនេះអ្នកទាំងអស់គ្នាអាចចាដាក់ស្ងោរចាជាមួយនឹងទឹកយើងធម្មតាក៏បានប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំប្រើជាមួយនឹងទឹកខ្ទិះអ្នកទាំងអស់គ្នាខ្ទិះដូងចុងយើងហ្នឹងហើយសម្រាប់បរិមាណទឹកគឺយើងដាក់តែ1លីត្រស្ដាយល្មមទៅបានហើយខ្ញុំក៏បានបន្ថែមជាមួយនឹងស្ករស3ស្លាបព្រាតូចជាមួយនឹងអំបិលបន្តិចបន្ទាប់ពីធ្វើការដាក់រំងាស់ស្ដាយហ្នឹងប្រហែលជា15ទៅ20នាទីទុកចោលហើយខ្ញុំក៏បានមកលាយជាមួយនឹងចាម្សៅដើម្បីយើងធ្វើសបកសាច់នំណាទាំងអស់គ្នាសម្រាប់សាច់នំថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹងប្រភេទម្សៅ3ប្រភេទអ្នកទាំងអស់គ្នាគឺខ្ញុំមានម្សៅអង្ករត្នោមម្សៅអង្ករខ្សាយជាមួយនឹងម្សៅពោតសម្រាប់បរិមាណនៃការប្រើប្រាស់ម្សៅទាំងអស់ហ្នឹងគឺខ្ញុំប្រើម្សៅអង្ករត្នោមចំនួន5ស្លាបព្រាបាយបើយើងគិតទៅប្រហែលជា50ក្រាមអ្នកទាំងអស់គ្នាហើយសម្រាប់ម្សៅអង្ករខ្សាយហ្នឹងក៏ចំនួន50ក្រាមដែរហើយសម្រាប់ម្សៅពោតគឺខ្ញុំប្រើចំនួន30ក្រាមអ្នកទាំងអស់គ្នាយើងគ្រាន់តែធ្វើការលាយល្បាយចាម្សៅទាំង3ហ្នឹងចូលគ្នាឲ្យសព្វមកចាបន្ទាប់មកគឺខ្ញុំបានបន្ថែមជាមួយនឹងស្ករសដើម្បីយករសជាតិសាច់នំរបស់យើងនឹងឲ្យវារៀងផ្អែមឡំៗអ្នកទាំងអស់គ្នាហើយសម្រាប់ស្ករអ្នកទាំងអស់គ្នាអាចលៃឡូទៅតាមការចូលចិត្តចង់ផ្អែមតិចផ្អែមខ្លាំងអីគឺយើងដាក់ទៅតាមនឹងប៉ុន្តែសម្រាប់បរិមាណស្ករសដែលខ្ញុំប្រើនៅក្នុងថ្ងៃនេះគឺថាធ្វើឲ្យសាច់ម្សៅសាច់នំរបស់យើងនឹងគឺថាវាអត់ផ្អែមខ្លាំងទេរៀងឡំៗល្មមទេអ្នកទាំងអស់គ្នាបន្ទាប់មកខ្ញុំក៏បានបន្ថែមទឹកដោះគោចាចូលទៅក្នុងហ្នឹងអ្នកទាំងអស់គ្នាដើម្បីធ្វើឲ្យនំយើងកាន់តែមានក្លិនឈ្ងុយហើយរសជាតិកាន់តែឆ្ងាញ់ណាចាហើយសម្រាប់ទឹកដោះគោហ្នឹងគឺថាយើងមានម៉ាក់អីយើងប្រើម៉ាក់ហ្នឹងទៅមិនទាស់ខអីទេអ្នកទាំងអស់គ្នាហើយបើមិនជាអ្នកទាំងអស់គ្នាអត់សូវចូលចិត្តក្លិននំរបៀបទឹកដោះគោអញ្ចឹងអ្នកទាំងអស់គ្នាប្រើទឹកធម្មតាក៏បានដែរអញ្ចឹងបន្ទាប់ពីចាគោលបាយម្សៅជាមួយទឹកដោះគោរៀងសព្វគ្នាល្អហើយខ្ញុំក៏បានបន្ថែមពណ៌អ្នកទាំងអស់គ្នាពណ៌ដែលគេធ្វើនៅក្នុងនំធ្វើនៅក្នុងបង្អែមអីផ្សេងចូលទៅយើងក៏អាចយកពណ៌ចេញពីស្លឹកតើយបានដែរប៉ុន្តែដោយសារតែខ្ញុំអត់មានអញ្ចឹងគឺខ្ញុំសុំប្រើលក្ខតែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះគឺយើងធ្វើការដាក់ចាសាច់នំរបស់យើងចំហុយតែម្ដងរយៈពេលនៃការចំហុយប្រហែលជា25នាទីគឺថាឆ្អិនហើយវាអាស្រ័យទៅលើបរិមាណនៃការធ្វើរបស់យើងតិចឬច្រើនដែរអញ្ចឹងឥឡូវនេះសាច់នំខ្ញុំគឺថាបានឆ្អិនហើយចាហើយបន្ទាប់មកគឺខ្ញុំបានយកกระดาษដើម្បីផ្ដិតជាតិទឹកនៅលើសាច់នំរបស់យើងនឹងឲ្យវារៀងស្ងួតល្អបន្តិចហើយនេះគឺជាស្ដាយដែលខ្ញុំបានស្ងោររយៈពេលចា20នាទីវាបានឆ្អិនហើយប៉ុន្តែខ្ញុំចង់ឲ្យសាច់ចាស្នូលរបស់យើងវារឹងម៉ត់ហើយខ្ញុំក៏បានយកមកក្លុបបន្ថែមជាមួយនឹងខ្ទិះដូងដើមហើយខ្ញុំក៏បានបន្ថែមជាមួយនឹងម្សៅពោតបន្តិចដែរដើម្បីធ្វើឲ្យចាស្នូលរបស់យើងនឹងវាស្អិតល្មមជាប់គ្នាអ្នកទាំងអស់គ្នាហើយនេះគឺជាសាច់នំក្រោយពីពេលដែលខ្ញុំចំហុយរយៈពេល25នាទីហើយគឺថាស្វិតល្អមែនតែនប៉ុន្តែយើងត្រូវយកវាមកវាយពូតចាដើម្បីឲ្យវាល្មមចូលគ្នាសិនណាអ្នកទាំងអស់គ្នាអាចប្រើម៉ាស៊ីនវាយនំក៏បានដែរចាប៉ុន្តែខ្ញុំគិតថាសាច់ម្សៅប៉ុណ្នេះខ្ញុំប្រើដៃទៅវាអត់សូវញ៉ៃដូចយើងប្រើម៉ាស៊ីនណាមួយទៀតអ្នកទាំងអស់គ្នាខ្ញុំភ្លេចប្រាប់សម្រាប់ស្នូលសណ្តែកដែលខ្ញុំបានកន្លងជាមួយនឹងខ្ទិះដូងដើមមិញខ្ញុំក៏បានយកមកកូរនៅលើភ្លើងរយៈពេល10នាទីទៀតដែរដើម្បីឲ្យស្នូលនេះវាកាន់តែស្ងួតហើយល្មួតបានល្អបន្ទាប់ពីស្នូលចុះត្រជាក់យើងគ្រាន់តែធ្វើការពូនចាស្នូលយើងជាទំហំតូចល្មមទៅតាមពុម្ពដែលយើងមានឬមួយក៏ទៅតាមទំហំដែលយើងចង់បានសម្រាប់សាច់ម្សៅគឺថាវាមានសភាពរាងស្អិតបន្តិចអញ្ចឹងនៅពេលដែលយើងធ្វើការលុញចានំហ្នឹងគឺយើងត្រូវលាបប្រេងនៅលើដៃបន្តិចដើម្បីឲ្យវាចាស់រៀងល្អិលពេលដែលយើងចាប់ទាញសាច់ម្សៅវាអត់សូវជាប់ស្អិតជាមួយនឹងដៃយើងខ្លាំងណាអ្នកទាំងអស់គ្នាហើយអធិស្ឋានទៅលើការធ្វើអ្នកទាំងអស់គ្នាចាឃើញថាអត់មានពាក់ស្រោមដៃហើយមើលទៅរៀងចាស្អិតរៀងមានម្សៅអីជាប់ដៃសូមអធិស្ឋានផងដោយសារតែខ្ញុំអត់ចង់ពាក់ស្រោមដៃដោយសារតែពាក់ស្រោមដៃទៅវាល្អិលវាថ្និតពិបាកក្នុងការធ្វើហើយណាមួយយើងធ្វើញ៉ាំលក្ខណៈគ្រួសារទេអញ្ចឹងសម្រាប់អនាម័យគឺថាយើងបានលាងសម្អាតរួចរាល់អស់ហើយគាត់ថាមើលទៅវាមិនសូវតំណងអីអញ្ចឹងណាក៏សូមអធិស្ឋានផងដែរអញ្ចឹងអានេះគឺជាពុម្ពដែលខ្ញុំមានទាំងអស់គ្នាហើយសម្រាប់ពុម្ពនេះគឺថាមានច្រើនខ្នាតចាសម្រាប់ពុម្ពដែលខ្ញុំមានហ្នឹងគឺថាវាទំហំរាងតូចទេអញ្ចឹងសម្រាប់សាច់នំក៏ខ្ញុំពូនទៅតាមទំហំដែលយើងមានដែរអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានពុម្ពរាងធំហ្នឹងគឺយើងដាក់ស្នូលបានច្រើនអញ្ចឹងក៏វារាងមានរសជាតិឆ្ងាញ់ដែរអញ្ចឹងនេះគឺជាចាសាច់នំដែលខ្ញុំបាន
ចាសកត់ចេញពីនំទៅគឺថាខ្ជិះខ្ជួដែរតែអ្នកទាំងអស់គ្នាតូចល្មមចាមួយម៉ាត់មួយទៅមានអីអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះខ្ញុំគ្រាន់តែធ្វើការបន្តចាវិចសាច់នំជាមួយនឹងស្នូលឲ្យអស់សាច់ម្សៅចាដដែលបែបនេះទៅគឺថាបានអ្នកទាំងអស់គ្នាហើយសម្រាប់ការវិចហ្នឹងខ្ញុំគិតថាវាអត់សូវមានអីពិបាកវាដូចតែយើងមូលចាផ្លែអាយខ្មែរយើងក៏ដូចគ្នាអ្នកទាំងអស់គ្នាយើងគ្រាន់តែធ្វើការចាចាប់សាច់ម្សៅទៅតាមកម្រាស់ដែលយើងចង់ធ្វើទៅកុំឲ្យស្ដើងពេកកុំឲ្យក្រាស់ពេកមិនល្មមចាដោយរូបភាពហ្នឹងគឺថាបានតែម្ដងអ្នកទាំងអស់គ្នានៅពេលដែលយើងពូលចាស្នូជាមួយនឹងសាច់នំរួចរាល់ហើយគឺយើងត្រូវយកទៅសកត់នៅក្នុងពុម្ពចាដើម្បីឲ្យបានរូបភាពស្អាតដូចដែលយើងចង់បានហើយសម្រាប់ពុម្ពហ្នឹងគឺខ្ញុំបានរោយម្សៅបន្តិចដែរដើម្បីឲ្យពេលដែលសកត់ចេញមកគឺថាធ្វើឲ្យសាច់នំជាមួយនឹងពុម្ពហ្នឹងវាអត់ស្អិតជាប់គ្នាសម្រាប់ម្សៅដែលខ្ញុំយកប្រឡាក់ជាមួយនឹងសាច់នំចាក៏ដូចជារោយនៅក្នុងពុម្ពនំគឺខ្ញុំប្រើជាមួយនឹងម្សៅអង្ករត្នោតហើយម្សៅអង្ករត្នោតយើងគ្រាន់តែធ្វើការយកទៅកូរនៅលើខ្ទះដោយប្រើភ្លើងតូចណាទាំងអស់គ្នារយៈពេលប្រហែលជា10នាទីគឺថាម្សៅនឹងឆ្អិនទេប៉ុន្តែយើងអត់មានប្រើខ្លាញ់អត់មានប្រើប្រេងអីទេអ្នកទាំងអស់គ្នាគឺថាកូរសាច់ម្សៅទៅទេតែម្ដងតែនហើយនេះក៏ជាសមិទ្ធផលសម្រាប់ថ្ងៃនេះនៅក្នុងការធ្វើនំសែនបន្ថែសបកទន់ឬមួយក៏នំព្រិលរបស់ខ្ញុំណាអ្នកទាំងអស់គ្នានិយាយទៅពេលដែលខ្ញុំអាចធ្វើបានខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើខ្ញុំមិនមែនជាអ្នកជំនាញនៅការធ្វើនំប្រភេទនេះទេអ្នកទាំងអស់គ្នាគ្រាន់តែថានេះគឺជាអ្វីដែលយើងចូលចិត្តហើយយើងចង់សាកល្បងខ្លួនឯងថាយើងអាចធ្វើបានឬមួយក៏អត់សូម្បីតែពុម្ពនំក៏ខ្ញុំជ្រើសរើសយករូបភាពចាថង់លួយដែរដែលតំណាងឲ្យសិរីសួស្តីនិងលាភមង្គលអញ្ចឹងឥឡូវនេះខ្ញុំបានធ្វើនំនឹងរួចរាល់អស់ហើយខ្ញុំគ្រាន់តែធ្វើការយកនំទាំងអស់មកប្រឡាក់ចាជាមួយនឹងម្សៅណាទាំងអស់គ្នាដើម្បីឲ្យនំយើងវាកាន់តែមានរូបភាពទាក់ទាញកាន់តែមានរសជាតិឆ្ងាញ់ហើយកាន់តែទំនងគួរឲ្យចង់ញ៉ាំថែមទៀតសម្រាប់នំនេះគឺថាវាប្លែកវាឆ្ងាញ់នៅត្រង់ថាសាច់នំវាឡើងទន់ឡើងស្វិតនៅពេលដែលយើងប្រើលាយជាមួយនឹងទឹកដោះគោវាធ្វើឲ្យសាច់នំហ្នឹងកាន់តែមានក្លិនទឹកដោះគោកាន់តែឈ្ងុយហើយសម្រាប់សាច់ស្នូលអ្នកទាំងអស់គ្នាអាចជ្រើសរើសប្រើស្នូលតារ៉េនស្នូលដូងស្នូលត្រាវស្នូលតលូងស្នូលឈូកអីផ្សេងក្រៅពីស្នូលស្ដៃក៏បានដែរបើសិនជាអ្នកទាំងអស់គ្នាបន្ថែមពងទាប្រៃចូលទៅក្នុងស្នូលនំនឹងទៀតណាវាកាន់តែមានរសជាតិឆ្ងាញ់មួយកម្រិតទៀតប៉ុន្តែដោយសារតែខ្ញុំប្រើប្រាស់នៅពុម្ពតូចអញ្ចឹងខ្ញុំអាចដាក់ពងទាប្រៃបានទេហើយសម្រាប់ឆ្នាំមុនណាខ្ញុំធ្លាប់ធ្វើនំប្រភេទខ្សែលោកខែដែរប៉ុន្តែខ្ញុំធ្វើជានំកន្ទុអ្នកទាំងអស់គ្នាសម្រាប់នំប្រភេទនេះគឺខ្ញុំអត់ដែលបានធ្វើសោះតែម្ដងប៉ុន្តែវាពិតជារឿងល្អខ្លាំងមែនតើនៅពេលដែលខ្ញុំរៀនធ្វើលើកទី1បានទទួលលទ្ធផលបែបនេះខ្ញុំគិតថាវាល្អហើយសម្រាប់ខ្ញុំទោះបីជាវាមិនល្អឥតខ្ចោះរហូតដល់ 100% 80% 70% 60% ក៏ដោយយ៉ាងហោចណាស់ក៏បាន 30-40% នៃកម្រិតល្អដែរហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តនឹងការចែករំលែកហើយបើសិនជាមានចំណុចខ្វះខាតអ្នកទាំងអស់គ្នាអាច comment នៅក្រោម comment ជួបគ្នាពេលក្រោយ